បាទគ្រប់សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូមួយនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីដែលរបៀបដែលយើងអាចបង្កើត YouTube Channel បានដែលតាក់ទងនឹងរឿងខ្មោចយើងអាចចាប់ផ្ដើមពី0តែម្ដងបានថាយើងចាប់ផ្ដើមពីការរកនឹកឈ្មោះការសរសេរ description របស់ YouTube ការបង្កើត logo អីជាដើមអូខេអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាជាទូទៅសិនហើយបន្តមកទៀតយើងនឹងចូលទៅ channel ហើយយើងបង្កើតទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំចូលទៅដល់ការយើងមានទាំងអស់5ដំណាក់កាលក្នុងការបង្កើត YouTube Channel ទី1យើងបង្កើតឈ្មោះ Channel អញ្ចឹងឈ្មោះ Channel យើងបង្កើតធ្វើម៉េចឲ្យឈ្មោះយើងវាស្រួលចាំហើយនៅពេលដែលគេ search យើងអាច search រកបានឃើញហើយវាជាឈ្មោះមួយដែលវាអាចថ្ងៃក្រោយវាជា nick មួយដែលល្បីគេចាប់មកឃើញដំណាក់កាលទី2គឺក្នុងការបង្កើត channel description អញ្ចឹងឧទាហរណ៍យើងមាន channel យើងចង់និយាយពីរឿងខ្មោចអញ្ចឹងយើងអាចសរសេរបញ្ជាក់ថាអូ content យើងនិយាយពីអីសម្រាប់ធ្វើមកសម្រាប់អ្នកណាតើនៅពេលដែលអ្នកមើលទៅវាមានអារម្មណ៍មិនហើយយើងមាន call to action ទៀតហើយចំណុចទី3គឺការបង្កើត logo ធម្មតានៅក្នុងការបង្កើតchannel យើងត្រូវរក logo អញ្ចឹងនៅពេលដែលយើងសរសេរ prompt ទៅយើងនឹងអាចបង្កើត logo បានយ៉ាងងាយដំណាក់កាលទី4គឺយើងបង្កើតជា banner អញ្ចឹងនៅក្នុងការបង្កើតយើងត្រូវធ្វើ banner មួយដែរនៅក្នុងហើយទី5គឺការបង្កើត keyword អូខេអញ្ចឹងយើងមានចំណុចប៉ុណ្ណឹងក្នុងការបង្កើតchannel រឿងខ្មោចបាទឥឡូវអ្នកទាំងអស់នេះយើងចូលការសរសេរ prompt ដំណាក់កាលទី1ក្នុងការបង្កើតឈ្មោះYouTube channel របស់យើងអញ្ចឹងអ្នកទាំងអស់គ្នាមិនបាច់ទៅជាក្បាលរត់នឹកឈ្មោះអីទេវានឹងបង្កើតឈ្មោះឲ្យយើងបានយ៉ាងល្អអញ្ចឹងយើងអាច copy prompt ហ្នឹងមក copy ហើយយើងទៅបើកនៅក្នុង ChatGPT មកយើងផាស prompt នឹងចូលអញ្ចឹងក្នុងហ្នឹងវានឹង generate recommend ឈ្មោះ channel ឲ្យយើងចំនួន10ឲ្យយើងដាក់ណាអញ្ចឹងដោយសារឲ្យអាចថាយើងមានឈ្មោះខ្មែរឈ្មោះអីលាយហើយវាលក្ខណៈខ្លីងាយស្រួលចាំអីចឹងទៅយើងចុច generate មកអូខេអញ្ចឹងវាណែនាំហើយអញ្ចឹងយើងអាចដាក់ឈ្មោះទី1និយាយឈ្មោះហ្នឹងវាអត់ជាន់ជាមួយ channel អ្នកអី Dark Anchor វិញ្ញាណខ្មែរ Shadow ខ្មែរ Ghost Anchor Silent ព្រាយអីចឹងឈ្មោះនេះនឹងតំណងដែរអញ្ចឹងយើងបានកើតដំណាក់កាលទី1ហើយអញ្ចឹងដំណាក់កាលទី2យើងបង្កើតជា description អូខេអញ្ចឹងយើងមាន prompt មួយទៀតក្នុងការបង្កើត description អូខេអញ្ចឹងយើង copy description prompt នឹងមកអូខេ copy ចូល ChatGPT យើង keep នៅក្នុង chat នឹងដដែលមកផាស description យើងមកអញ្ចឹងឧទាហរណ៍យើងឆ្លាញ់ឈ្មោះមួយណាយើងទៅសេឈ្មោះហ្នឹងមកអញ្ចឹងខ្ញុំនិយាយដាក់ silent ព្រាយនេះទៅអញ្ចឹងយើងទៅសេកន្លែងនេះអូខេអញ្ចឹងវានឹង generate ជា description ព័ត៌មានពីឈ្មោះ channel ហ្នឹងហើយអញ្ចឹង silent ព្រាយនាំអ្នកឈានទៅកាន់ពិភពងងឹតដែលសំឡេងខ្យល់ក្នុងព្រៃស្រមោលអាចកំបាំងរឿងរ៉ាវតែมันអាចបញ្យល់បានកំពុងរងចាំការស្វែងរកអញ្ចឹងវា generate អាហ្នឹងបានអញ្ចឹងយើងគ្រាន់តែ copy ទៅផានអញ្ចឹងយើងចូលទៅដល់ដំណាក់កាលទី3ដំណាក់កាលទី3គឺការកើត logo អញ្ចឹងយើងមានឈ្មោះ channel ហើយយើងមាន description ហើយអញ្ចឹងយើងទៅដល់ការបង្កើត logo ម្ដងអញ្ចឹងការកើត logo មាន prompt មួយទៀតអញ្ចឹងយើងចូលទៅ ChatGPT យើងផាស prompt នឹងមកអញ្ចឹងដោយសារយើងselect ឈ្មោះហើយអញ្ចឹងយើងមិនបាច់ធ្វើអីទៀតទេឬក៏អ្នកចង់ឲ្យវាច្បាស់យើង copy ពាក្យហ្នឹងមកហើយយកពាក្យ generate image មក
ចឹងវានឹងបង្កើតឈ្មោះlogo របស់ channel យើងហ្នឹងអូខេឥឡូវយើងចូលទៅដល់ដំណាក់កាលទី3គឺការបង្កើត YouTube banner អញ្ចឹងការបង្កើត banner អត់មានអីពិបាកទេយើង copy ទៅប្រហែលយើងមានស្រាប់អូខេយើងពីមកយើងដាក់មកអូខេយើង generate ទៅអូខេឥឡូវយើងបាន banner ហើយអញ្ចឹងមើលទៅអក្សរខ្មែរវាយើងមើលទៅវាអត់សូវស្អាតយើងលុបវាចោលមកទៅអូខេអញ្ចឹងយើងបានទំហំ banner មួយហើយអញ្ចឹងយើង download ទុកទៅយើង download ទុកមិញ logo មិញដែលយើងបង្កើតបានយើង download ទុកដែរមកអូខេអញ្ចឹងយើងបាន5ដំណាក់4ដំណាក់កាលហើយអញ្ចឹងយើងចូលដល់ដំណាក់កាលទី5អានេះទី4ខ្ញុំធ្វើសេច្រឡំ4ទី5 keyword អូខេអញ្ចឹងយើងទៅចូលកន្លែង ChatGPT ឆាតយើងដែរយើងវាយទៅអញ្ចឹងវា generate keyword ឲ្យយើងអូខេអញ្ចឹងយើងធ្វើឲ្យគ្រប់ដំណាក់កាលហើយអញ្ចឹងយើងចូលទៅYouTube channel យើងហ្មងចានេះជា channel មួយដែលខ្ញុំបង្កើតឡើងសំណុកតេស្តអញ្ចឹងអ្នកទាំងអស់គ្នាចេះបង្កើត email បង្កើតអីហើយខ្ញុំ skip ទៅដល់កន្លែងយើងបំពេញហ្មងទៅគេយើងចុច view channel អញ្ចឹងអានេះជា original ឈ្មោះ Gmail យើងហ្មងដែលយើងបង្កើតមកដំបូងវាអត់មានជា channel ធំធៅទេអញ្ចឹងយើងអត់មានបាក់ទេខ្ញុំកែ screen ជា2អូខេអញ្ចឹងដំណាក់កាលទី1យើងទៅ customize channel យើងទៅចឹងកន្លែងនេះគេមានឲ្យយើង upload អញ្ចឹងទី1យើងទៅ upload រូប banner អញ្ចឹងរូប banner មិញយើងបាន generate មុនហ្នឹងយើងយកទៅមកដាក់មកអូខេនេះរូប banner មួយទៅអញ្ចឹងយើង crop វាធ្វើម៉េចទៅអូខេអញ្ចឹងវាមាន view នៅលើ desktop វាឃើញមិននៅលើ TV វាចេញមិន device ទាំងអស់វាឃើញមិនអញ្ចឹងណាយើងចង់ឲ្យចាស់ឲ្យវាឃើញតាមមិនឃើញតែអង្គឃើញតែអីអញ្ចឹងណាអញ្ចឹងយើងឆ្នៃទៅខ្ញុំដាក់ពេញហ្មងអូខេនឹងទី1សុំម្ដងទៀតអូខេខ្ញុំចុចដានមកអូខេហើយកន្លែង profile picture នេះយើងដូរមកដាក់រូប channel ដែលយើង generate ហើយនេះអូខេខ្ញុំចុចដានមកអានេះឈ្មោះ page យើងឈ្មោះ sorry ឈ្មោះ channel យើង channel មិនយើងហើយហើយយើងយកឈ្មោះ silent ប្រៃនេះអញ្ចឹងយើងទៅ copy ឈ្មោះហ្នឹងមកដាក់កន្លែងនេះមកអូខេកន្លែងនេះជា handle យើងដាក់ឈ្មោះអីមួយមកអូខេអញ្ចឹងវាចេញឈ្មោះហ្នឹងគឺអត់មានពីណាអត់ទាន់យកទេអញ្ចឹងយើងកន្លែងនេះ description អញ្ចឹង description យើងបាន generate មុនមិញហើយ channel និយាយពីអីយើងផាសមកអូខេនេះដោយសារវែងពេកយើងអាចផ្ដាច់កន្លែងណាខ្លះទៅវាលើស100ពាក្យជាងអូខេយកប៉ុណ្នេះមកអូខេអញ្ចឹងអានេះយើងមិនបាច់កែទេ email នេះយើងមិនបាច់ដាក់ដែរហើយកន្លែងមួយទៀត keyword អញ្ចឹង keyword នេះយើងទៅចាំទៅដាក់នៅពេលដែលយើងផុសវីដេអូអូខេអញ្ចឹងយើងបាន channel ដែលយើងបង្កើតហើយមានប៉ុណ្ណឹងអូខេយើងចុច publish មកអូខេអញ្ចឹងយើង go ទៅ channel យើងមកអូខេអញ្ចឹងយើងបាន channel យើងហើយអូខេដល់សារនេះយើងទៅដូរវាអត់តន់ load មកក៏ពិតជាស្ដែងវា load មកហើយនេះ
អូខេអញ្ចឹងអ្នកនរគ្នាចាប់ដើមបង្ហោះវីដេអូទៅអញ្ចឹងវីដេអូយើងអ្នកនរគ្នាអាច generate ដោយ AI ហើយ upload ចូលទៅអូខេអញ្ចឹងអរគុណអ្នកនរគ្នាបើសិនអ្នកគ្នាមានសំណួរអីអ្នកអាចបាក់សួរខ្ញុំបានអូខេអរគុណច្រើន